សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាលពីម្សិលមិញនេះបងប្រុសទេពិសិដ្ឋបានយកនូវភេសជ្ជៈមួយចំនួនដែលបងទទួលបានពីការប្រឡងជាប់ក្នុងកម្មវិធី The World Kids Cambodia រដូវកាលទី2យកទៅផ្ដល់ឲ្យបងៗកុមារនៅសាលាដងកោះដាញ់ចា៎ហើយបងក៏មានចម្រៀងមួយបទជាចំណងដៃជូនបងៗទុកជាអនុស្សាវរីយ៍ផងដែរដោយចម្រៀងមួយបទនេះបងបានធ្វើការបកស្រាយយ៉ាងពីរោះខ្លាំងមែនទែនដោយជាការច្រៀងគោកផ្ទាល់ចាឥឡូវនេះសូមបងប្អូនស្ដាប់ទាំងអស់គ្នានឹកអូនអស់ពីកំហុងចិត្តមានជីវិតស្ទើរលែងគិតខ្វល់អ្វីទោះអ្នកសែងដោយអូនក៏មិនស្រឡាញ់ចិត្តចាំតែស្រីម្នាក់មានអ្នកណាកំដៅអូនបានបងមិនអាចស្មឹងគូអូនអ្នកដែលបងធ្លាប់ស្គាល់ធ្លាប់ផ្ដាំស្មោះឡើយគឺបងស្មោះចាំចាំអូនមកជួបបងស្រឡាញ់នាងត្រង់ស្មោះស្រឡាញ់នាងត្រង់បងស្រឡាញ់នាងបងជួយចាត់ស្គាល់ក្រុមរួចជាស្នេហ៍ហាស្រឡាញ់អូនស្លាប់ចិត្តគ្មានអ្វីតវ៉ាតែអ្នកណាដែលដឹងថាខ្ញុំនេះឈឺចាំសុខចិត្តស្លាប់បើរួចឈឺចាប់ខ្លាំងបែបនេះជាជំរឿនចង់ក្រោយមកសិនឲ្យខ្ញុំស្លាប់ត្រង់ឈឺចាំខ្ញុំត្រូវស្លាប់ប្រសើរជាងរស់នៅមនុស្សដែលខ្ញុំស្រឡាញ់នាងនាងដែលចិត្តទៅឬទេពើបងស្រឡាញ់អូនណាំងមិនបដូរឈ្មោះស្មោះតែអូនអូខេឥឡូវទៅដល់ឯងពុកមកមានប៉ុណ្ណឹងទេណាអរគុណច្រើនអរគុណច្រើនណាអូន